សូមជូនរឿងឆ្មាមាសនៅភ្នំគូលែនសូមទស្សនាដោយរីករាយមុនទស្សនាសូមបងប្អូនជួយគាំទ្រនៅទំព័ររបស់ខាងក្រុមការងាររបស់ខ្ញុំម្នាក់មួយផងនៅភ្នំគូលែនមានភូមិតូចមួយដែលរស់នៅក្នុងសន្តិភាពនិងភាពកក់ក្ដៅជាពិសេសមានសុភមង្គលផងដែរ Grandfather Page ក្មេងអាយអេងមកជួយត្រៀមអាហារពេលព្រឹកមួយនេះក្មេងនិយាយរឿងព្រេងពីឆ្មាពណ៌មាសដែលជួយមនុស្សនៅព្រៃស្រីមុំតើវាមែនទេបូរ៉ាខ្ញុំចង់ឃើញវាមួយដងនៅជីព្រៃបូរ៉ាបានឃើញខ្លួនមាសភ្លឺរះបូរ៉ាវាគឺឆ្មាមាសមានចិត្តល្អជួយសត្វតូចជានិច្ចនីកមីសកុំភ័យទៅផ្ទះវិញណាក្មេងដើរចូលទៅជិតដោយក្តីសុភាពស្រីមុំអរគុណដែលជួយសត្វថ្ងៃមួយនាគមាសបានជួយក្មេងភ្ញៀវម្នាក់ដែលភ្លេចផ្លូវចារ៉ាសូមអរគុណលោកឆ្មាគេមានអ្នកប្រមាញ់ម្នាក់ដែលចង់ចាប់ឆ្មាមាសវែងែកអំណាចនឹងជារបស់ខ្ញុំគេដាក់អន្ទាក់នៅជីព្រៃវែងែករងចាំទៅឆ្មាមាសត្រូវអន្ទាក់ដោយមិនដឹងខ្លួនកនីកមីសអូយខ្ញុំត្រូវចាប់បូរ៉ាមើលឃើញហើយភ័យខ្លាចបូរ៉ាខ្ញុំត្រូវប្រាប់ភូមិសុំកម្លាំងគ្នាទាំងអស់ដើម្បីជួយ Grandfather Page យើងមិនអនុញ្ញាតឲ្យចាប់វាទេអ្នកប្រមាញ់ត្រូវគេចាប់តាមផ្លូវវែងែកខ្ញុំត្រូវការវា Grandfather Page មិនបានទេក្មេងបានជួយដោះស្រាយនីកមីសអរគុណមិត្តភក្តិអ្នកប្រមាញ់បានយកខុសហើយបោះបង់ចោលវែងែកខ្ញុំសុំទោសឆ្មាមីសកោតសរសើរភូមិនីកមីសខ្ញុំនឹងការពារអ្នកទាំងអស់គ្នាសន្តិភាពត្រូវបានយកមកវិញបូរ៉ាវាមកលេងម្ដងទៀតហើយឆ្មាមាសបន្តធ្វើល្អនីកមីសធ្វើល្អមិនដែលខុសទេថ្ងៃលិចបង្ហាញភាពស្ងប់ស្ងាត់ស្រីមុំស្រស់ស្អាតណាស់ជាឆ្មាមីសត្រឡប់ទៅព្រៃវិញដោយចិត្តពេញសុភមង្គលនីកមីសខ្ញុំនឹងត្រឡប់មកវិញមិត្តជាចុងបញ្ចប់សូមអរគុណដល់ពុកម៉ែបងប្អូនដែលបានទស្សនាដោយរីករាយសូមអរគុណបង